ដោះថ្មីឲ្យទៅកិច្ចការតែអ្នកគ្រូឲ្យមកធ្វើទៅគេនៅខ្លះនៅមួយថ្នាក់កូនកូនកូនទាំងអស់គ្នា កូនមិនតាក់គ្រូឯងពាក់កម៉ាយ៉ាង គឺសក់ហោបាត់វាជាគំរូដែលមិនល្អលៀបសក់ពណ៌ក្នុងវ័យសិក្សាចង់កូនកូនទាំងអស់គ្នាហាមយកគំរូតាមលោកគ្រូទៅទៅ លើចឹងគ្រូឯងលៀបធ្វើអី នេះគេបង្ខំបានឯងគួយចុះថ្ងៃនេះលោកគ្រូនឹងហៅសភៅតាមដាន Christian ឡើងមកគួយកន្លែងនេះ Christian បាទ ខែមុននេះជាប់លេខប៉ុន្មាន លេខ12 ចុះខែនេះ 35 មួយហេតុអីជាប់លេខ35 ដឹងផង តែហេតុអីបានខែនេះជាប់លេខ35 Christian លេខ35មែនអ្នកនេះអញ្ចឹងទៅចាំឲ្យត្រូវធ្វើគេ អមរៀន ខែក្រោយយកលេខប៉ុន្មាន លេខ1 យកលេខ1 បាទ 20000រៀលសម្រាប់ជាការលើកទឹកចិត្តបងជួនទឹកសណ្ដាច់យកអូនពីរទៀត Christian ខំបង្រៀននៅ បាទ យកទៅតាមដានអញម៉ាក់មើល បាទ អ្នកបន្ទាប់ចាត់ Jessica អូខេ Jessica ចេញមកវ៉ាវ Jessica អង្គុយឡើយនេះខែមុនរៀនបានលេខប្រហែល 9 គាត់ថាខ្លួនឯងបានលេខប៉ុន្មាន 35 ខែនេះ Jessica គឺទទួលបានលេខ1តែ Jessica 1ខ្ញុំវិញយកស្បើតាមណានឲ្យម៉ាក់មើលមូលហេតុឯងបានលេខ1 ទៀនបកាយ តាមបានវិញអញ្ចឹង Jessica ពិតជាល្អមែនគ្រូដាក់កិច្ចការឲ្យមួយបានល្អរៀងបានលេខ1បែបនេះជាគំរូដល់សិស្សដទៃទៀតឲ្យក្រាប់មើលចាត់អ្នកបន្ទាប់ Albert Apple Albert Apple វ៉ាវវិញទៅត្រង់នេះគាត់ប្រមួត Albert Apple បាទ ថាពេលលោកគ្រូពេលខឹងធ្វើយ៉ាងម៉េច វាយ លោកខដឹងមូលហេតុអីបានលោកគ្រូវាយអត់ មកយឺត មកកណ្ដឹងជួសម៉ោង6:45ចូលថ្នាក់ម៉ោង7តែ Albert Apple ចូលម៉ោង8កន្លះមកដល់យូរ Apple ចប់ធ្វើគេ ដេក ដេក Apple ដេក Apple ចប់ដេកស្រាប់គាត់មកអង្គុយឡើងវិញខែមុននេះចប់លេខប្រហែល 65 ថ្នាក់យើងស្រុកតោប្រហែល 68 អញ្ចឹងខែនេះនឹងចប់លេខប្រហែលអត់ចប់លេខ68លៀនតាលៀនតាដាក់មើលនេះមួយក្រាំមើលនេះអត់ប្រព័ន្ធណែស្បើតាមណានយកឲ្យម៉ាក់សញ្ញាឲ្យម៉ាក់មើលលើនៅ បាទ ថ្ងៃច័ន្ទលោកគ្រូនឹងណាត់ជួបអាណាព្យាបាលបងប្អូន ប្រច័ននេះហ្នឹង តាមថ្ងៃអង្គារ មិនទៅដែរទេហ្នឹង ចាំថ្ងៃពុតចាំថ្ងៃពុតមិនខំប្រឹងរៀន ដោយសារស្នេហាវង្វេងវង្វក់ មកថ្នាក់យើង ជាប់ដេក មិនធ្វើកិច្ចការ ឆាតញ៉ាស្រី មិនស្ដាប់ពេលលោកគ្រូបញ្យល់ ពងលេង ចូលចូលទឹកអត់តិចទឹក ផ្លាច់ម្លាក់ដៃ អាបត Apple រត់តែវិញខំប្រឹងរៀននឹងនៅ យ៉ា កាយទម្លាប់ទាំងអស់ បាទ អូលោកទាំងអស់គ្នាកុំយកគំរូតាម Albert Apple ទៅនៅ5000លោកគ្រូជូនទឹកស្ដាយយកចំនួន2 ទៅលោកសុំចៅចាស្មីននិងគ្រូឯងធ្វើអីជាងគ្នាចង់សួរគ្រូឯង Albert Apple ទៅទៅវិញអត់មានសុំទេលោកគ្រូនឹងធ្វើការចែកទឹកស្ដាយយកម៉ែអូនអើអញ្ចឹងគ្រូទៅផ្ទះណាកុំភ្លេចកិច្ចការដែលលោកគ្រូដាក់ឲ្យត្រូវធ្វើដល់មកទៅផ្ទះ យោតែដល់គេតបងដែរយោគឺបានចោះចែកទឹកសណ្ដែកយោនៅឯខេត្តព្រៃវែងគាត់ឲ្យបងប្អូនបានដឹងចឹងយោគឺបានធ្វើការចោះចែកទឹកសណ្ដែកយោជាច្រើនខេត្តមកហើយដូចជាខេត្តក្រចេះកំពង់ធំហើយយោនឹងនៅតែបន្តចែកទឹកសណ្ដែកយោទូទាំងប្រទេសកម្ពុជាហើយយោនឹងធ្វើការចោះចែកចំនួន500សាលា5សែននាក់អញ្ចឹងនេះបងប្អូនបានឃើញចឹងអូនអូនដែលនៅទីនេះគឺគាត់ទទួលទឹកសណ្ដែកយោទាំងស្នាមញញឹមនិងសប្បាយរីករាយហើយបងប្អូននេះនឹងថាទឹកសណ្ដែកយោគឺមានជាតិស្ករទាបសំខាន់ពេលដែលបងប្អូនទទួលទានទឹកសណ្ដែកយោហើយគឺមិនប៉ះពាល់ដល់សុខភាពហើយទឹកសណ្ដែកយោក៏បានត្រូវក្រសួងអប់រំអនុញ្ញាតឲ្យធ្វើការលក់នៅក្នុងបរិវេណសាលាផងដែរអញ្ចឹងបងប្អូនកុំភ្លេចគ្រប់គ្រងទឹកសណ្ដែកយោទាំងអស់គ្នាធ្វើការខមមិននៅក្នុងវីដេអូនេះចង់ឲ្យយោទៅចោះចែកនៅខេត្តណាបន្ត